ไตรภาณีสังเทโหจุนโตมะไคนิหังเทโหจุนโตมะไคนิหัง
ពីកើតឡើងដោយផ្លូវកាយនោះដោយដឹកអស់ញាតិញោមប៉ុន្តែកើតឡើងដោយផ្លូវកាយហៅថាកាយវិការគឺការកម្រើកដៃកម្រើកជើងណាដើរឬក៏បត់ជើងក្រាបថ្វាយបង្គំគុណផលប្រណិតណាស់ប្រៃប
ខ្ញុំមកកាលណែសូមថ្លែងនូវសេចក្តីអរគុណយ៉ាងច្រើនជាអ្នកកម្មការចំពោះប្រធានអនុធិរៈគ្រូព្រះអង្គដែលមានព្រះគ្រូចៅទីការថៃលេងជាប្រធានហើយនឹងលោកគ្រូមកពីពិសីឥណ្ឌាហើយព្រះសង្ឃគ្រប់អង្គដែលបាននិមន្តមកទទួលផតក្នុងឱកាសនេះសូមត្រេកអរយ៉ាងច្រើនជ្រាលជ្រៅហើយក៏សូមប្រគេនបុណ្យកុសល